ព្រះរាមលោកទ្រង់កន្សែងសោយសោកការអសោកបុត្រារត់ចេញពីនគរឆ្លើយតាបាហនុមានបាទៅធ្វើម៉េចបានព្រះរាជបុត្រមកនៅបុរីសមភូមិជ័យក្រុងអង្គរាជស្ថានហនុមានឆ្លើយថាម៉េចព្រះបង្គំតលទៅព្រះបង្គំទៅឲ្យម្ចាស់ស្ត្រីយាងមកព្រះបុរីនៅតាបានមកព្រះរាមបានចង់ត្រូវឯងកិត្តិយសឲ្យបានព្រះរាជបុត្រមកទុកក្នុងព្រះនគរតទៅ ហនុមានលាព្រះរាមចាក់ដីព្រាមខុសឆ្លាដល់មកសាលាស្័យចុះព្រោះមកទទួលឡើងថ្វាយបង្គំអ្នកស្នាថាម្ចាស់ស្ត្រីទូប្រមង្គំថ្វាយប្រមង្គំឥឡូវម្ចាស់ស្ត្រាឲ្យទូប្រមង្គំមកសុំម្ចាស់ស្ត្រីយាងទៅបុរីសមភូមិជ័យរាជធានីវិញក៏ទូលអ្នកស្នាឆ្លើយថាអោបងហនុមានខ្ញុំបានស្បត់ជូនបងឯង ถ้าบักการนาខ្ញុំទៅជន់នគរសមភូមិជ័យលុះតែស្វាមីព្រះរាមស្ដេចសុគតបើលោកមិនទាន់នៅលត់ទេឲ្យខ្ញុំទៅជន់នគរសមភូមិជ័យថាខ្ញុំទៅជន់កាលណាមុខពធូនីដីស្រូបរូបខ្ញុំជាស្រីនឹងទៅបាត់បដាបាត់ហើយបើអញ្ចឹងខ្ញុំមិនទៅទេហនុមានវយ៉ាងម៉េចក៏នាងមិនព្រមមកហនុមានលានាងមកនគរមកវិញទៅទេ មកដល់ទូលព្រះរាមមកថ្វាយព្រះមង្គំបកូនណាឆ្លើយបសាសម្ចាស់ស្ត្រីមិនយល់ព្រមមកបើមិនសគួតលោកមិនជន់នគរនោះទេឥឡូវទូលព្រះមង្គំគិតធ្វើកោតនៅម្ចាស់ចូលទៅធ្វើសគួតទៅទូលព្រះមង្គំទៅប្រឆោតម្ចាស់ស្ត្រីបើយើងមិនស្មារតទូលសូមឲ្យបច្ច័យលើកបីកុំឲ្យនាងធ្លាក់ដល់ដីក្រែងពលធូនីស្រូបងាទូលព្រះរាមណាស់បើអញ្ចឹងទេលោកឲ្យកងទ័ពសេនាធ្វើមានមាន់ដប់ធ្វើភ្នំយងគ្រប់សពធ្វើកោតដាក់ចម្រុបសម្ដ
ស្ដៅនាងស្ដាទាញខន្ធ្លាកោក្បាលគាត់មកចំហៀងទុកមកចំហៀងហោះទៅស្ដៅនាងស្ដាដល់ទៅទំនួនសោកការនៅថ្វាយបង្គំម្ចាស់ស្ត្រីម្ចាស់ស្ត្រានឹកបរិជ្ជបុត្រថ្លៃដល់យុគយុនរាត្រីចាប់ពឹតក្នុងខ្លួនដល់ព្រឹកម៉ោង 4 ឆ្នាំមកឯកោកបាមកចំហៀងហ៊ុនម៉ាណឆ្លើយថ្វាយព្រះបង្គំម្ចាស់ស្ត្រីសគួតម្ចាស់ស្ត្រាកោតមកចំហៀងទេបើសគួតទាំងនាងមកកោទាំងអស់កែទូលអ្នកស្ដារអោទុកមកចំហៀងនឹងការទុកខ្ញុំហ៊ុនម៉ាណឆ្លើយថ្វាយព្រះបង្គំចឹងមែនហើយកែទូលបើចាំមកឯរៀបអោនមកខ្ញុំគង់លើស្មាទៅស្មារតទូបច្ចេសដាអង្ស្វាមីហ៊ុនម៉ាណឆ្លើយថ្វាយព្រះបង្គំម្ចាស់ស្ត្រីគុំគង់លើទូព្រះបង្គំបានទេកែទូល តែគង់ទៅទូមង្គមហោះដល់ទៅនគរសម្ដេចប្រចាំពួងអង្គបលៈលោកយកទូសម្លាប់ទូប្រមង្គមហើយថាទូប្រមង្គមអីក៏ចិត្តធំខ្លាំងម្ល៉េះហ៊ានទៅអោយប៉ះដល់អង្គម្ចាស់ស្ត្រីនាងថាបបងឯងមិនអោយខ្ញុំឡើងគង់លុស្មាខ្ញុំបានអីនឹងទៅដល់ព្រះបុរីស្មារតទូសវាមីរបស់ខ្ញុំហ៊ុនម៉ាណឆ្លើយថាថ្វាយប្រមង្គមម្ចាស់ស្ត្រីយកគ្រឿងកលាកំរា កលាកំរាលជ័យមកក្រាលលើបាតដៃទូប្រមង្គមហើយឡើងគង់នៅទូប្រមង្គមស្ទួយដាក់ពីមុខហោះរើកាទូលចំណែកហ៊ុនម៉ាណក៏ខ្លាចបារៀមណាស់មិនហ៊ានអោយប៉ះអង្គនាងស្ដាលុយយកគ្រឿងអង្គអាសនាកលាកំរាលជ័យមកក្រាលលើបាតដៃអង្គស្ត្រីឡើងគង់នាងឡើងគង់លើបាតដៃផ្លាប់ហ៊ុនម៉ាណស្ទួយវ៉ាប់ហោះផ្លោមកតម្រង់ទៅនគរសមរភូមិជ័យ ចិត្តដល់មនកោនាងចាល់ពនិតមឺមកដីឃើញស្វាយំពេញព្រះបរិយលាកសពៈសនឹងឲ្យទៅហឹងហ៊ុនម៉ាណឆ្លើយថ្វាយព្រះមង្គមម្ចាស់ស្ត្រីតតមួយចោះព្រោះម្ចាស់ទូព្រះមង្គមសុគតមែនហើយកាទូលនាងស្ដាថាអើយចឹងមែនហើយបងហនុមានបើចឹងបងឯងយកធូបមកឲ្យខ្ញុំទៅសុំស្មារតទូឲ្យបងបូជាចោះពីក្រោយខ្ញុំស្មារតទូទៅ ហ៊ុនម៉ាណថ្វាយព្រះមង្គមម្ចាស់ស្ត្រីកុំស្មារតទូកាទូលផ្ដល់បន់លើស្រន់រួមមកវិញ
เนสนาตะเตสลับไทยมันบอนรัวเด้คุณอมานะเด้บอนนะกะตูบอนนะมอนคุณจำไม่สมรตูไอ้คือตะบอนนะมอนเนสนาตะเตខ្ញុំมันบอนเด้តែสะกวดហើយឃើញตะบอนนะไม่ก็มันรัวได้เนสนาบ้านกันทุกទៅប្រងស្មារតោនឹងបច្ចេសនាឆ្លើយថាហ៊ុនម៉ាណបងជូនខ្ញុំទៅហ៊ុនម៉ាណឆ្លើយថ្វាយប្រមង្គមម្ចាស់ស្ត្រី កុំចាំទូប្រមង្គមជូនអីក្រាបទូលបើកតែវាំងនរមិនពិលជន់នៅដល់ម្ចាស់ទូប្រមង្គមហើយនាងកុំចូលទៅភ្លៀមបើកវាំងនរមកជន់នៅមកជន់បើកមកជន់នៅមកជន់រៀបដល់ទៅកោតហ៊ុនម៉ាណស្រែកពីក្រៅទៅថាថ្មឹងថ្មឹងនាងស្ដារលឺសូរសំឡេងហនុមាននេះចឹងនាងចេញមកវិញខ្សាលាន់ប្រមន្ទូលហ្នឹងបងស្រែកឲ្យនរណាថ្មឹងថ្មឹងមិញ คนนมานะเตตูประมงกุมขอดกูนสวาโตยโตยนมาเคยมาจ้าสตรีมองมาจุรวลจังรถมาถวายมงกุมมาได้แก่ตูลเนี่ยสดาร้อยจังเนี่ยก็เนียงจูลมานอเตียดดอลไปเกาดนึงเลียงบากระปูลเกาดไหลเคยประแทะปาริมสระปะพรำสื่อใต้ยนยิมจังสมงายเนียงสดาลอนมันตูลบองหะนมานมาจ้าบองสกุดสมานา บานแต่เพะตราในประพรำเรียงแบบโยนยมไม่จังสมงายคนนามานฉลายและทำลายประมังกลมบ่คืนจังไอ้ทุกบอนนมองด้วยกาตูลบอกว่าบอนได้ใจไว้กาตูลเนี่ยสดานุคนเนียงมันบอนยอดทุกมาอ้อยจะเจียเกาไทยเนียงลุกจังกวงฉลายถ้าสมสมารตุสมดัชสวามัยพระใดเจมัจจ์เจียดนี่บานแต่ยืนปลอดแปร การนากดจิตเตียตบานจูบคเนียกมอยวีตเนียโดยจิตนึงกรันตะปนังปริมสุปลับลึกใบเนสดาวับตะโอนไปใส่บองตันตึงเอาตะสไรดอลโมบริรมเนียสดาเคยสำนักประจอมปุงเอาไปจังสไรหายอามานมาจ่ายลองอันโมตึงรูปายะคนนามานฉลายถวายบังกุมมาจ่าสตราเลิกใบได้กมอยมาจ่าสตรีทละดอดได้กระปะโทนีสรบ ลอนเนียสดาเนียงเมียนสักได้ยามะจะเล่าทะเลอัมปีได้ปริมปีนุลูกสวะดังจับสดาเนียงเผยสมานาจอกรดังกับเนียงสไลขับปราบทะปทูนีจุยปะปทูนีปุ้ยสรบเนียสดาปรับเนียทะเลเวบกี้ดอตะไปพบเนียบาดปะดาโนปรือจำนายสำนายปริมก็นองเวเลียปีนี้ตำนวนตวนสาวสาว ตรงกันแสงอโศกสตรีประทูนนี้ใดสรบบัดกระเลงโลกตรงสำเร็จเมื่อมันตูลฉลายทาบอยจังไอแสลมปีปริยมจบจอจาทลายปีสดาเตวิภพเนี่ยจำนายจำปูปาประกาศให้ใส่ประจวงเนี่ยเคยหายสวดสกดัยทะเนียงมอเป็นนาเชียมนุษย์สามาดอดจักรบาลาเชียนโกมาตดา เนื้อสนาฉลายทากอบองจมปูปลาประกาศสไลปจุงนี่ขยมนี่จิเพริเยสนไลปเรียมเมียมีสังเครียมเนี่ยลอนมอทอเนียงนักเมียนบอนนาตาบอยจังยิงสมรูปเนียงละออโยทวูจะโกนทอดักนองกุเฮียทมอไอเนียงหนึ่งจำนายไปจวงเนี่ยตั้งหายเนียงดักนองกุเฮียทมอตื้อเนียงในขนมไปพบเนี่ยบามันเปิลทั้งไง จำนายเนี่ยไปจังบารมีสุกวดสันไซสลับปุลลูกกระเจริญไปจวงเนี่ยอ้อยหาวกวนกูมือตาแหกยางนาบานกองตอบสนายยิงสลับจรรมเลยหาวไปจวงเนี่ยฉลายท่าบัดยิงจังบารมีเยอะสตรีเมียนบนมอตำกอลรวรรณขนมไปพบแต่ตุกอยู่เตยยิงมุกสลับสุกวดโซนอ้อบาดประดาลนังไห ปจงเนี่ยสุเปลตมอนยัยทาอสดาโกนสไรมีหปกไปอเนียงเมียนได้เจ้าอำนาจคลังนะหนึ่งใบดาบันบานตีสกุดปุลรีใบดาจรันนะบอยจังตูนปีนี่ใบดาตั้งหายเนียงตะดะหมดสมดบานเติบเนี่ยสดาฉลายตะตวายมังกุมตูประมังกุมเมียนสักใดอนาหาย ไปพบเนี่ยก็ตั้งหายเนี่ยสดาเนี่ยนามเมียนเตะบานเฮียนจูนจอจาบ่ขมิ้นเตะตีคลายบักซากรุชาบยาหาเธอจำในโลหายมาดอลหมดสมดเนี่ยตำกอลสตรีสเลในยัยอัมปีเนี่ยสดาจับอัมปีไปเรียมสัวฮาวราเอาไปพิษจับกระดาบุกอัตะจำในเนี่ยทะเลดอลเตอร์ฐานา
ពីពេទ្យបុកអតៈឆ្លៃថានាងសដាធ្លាក់ទៅពិភពនាគបារៀមឆ្លៃថាបាក្បីចេញទៅតាមរកស្ត្រីអមហេសីបានណាហ៊ុនម៉ាណឆ្លៃដល់ស្មៃប្រមង្គមកំព្រួយប្រទីលុះលាបចោក្រីចិរិតដីមកក្រុមសាក់បុកក្បាលខ្វាក់មកកាកដល់ពិភពនាគគាត់ទទួលហាចេញប្រាទឹកគាត់នាគដៅសកាមុតបាត់បដាលឆ្លីឆ្លា ចលាចលលន់ហ៊ុនម៉ាណងាកឃើញប្រជុំនាកផ្អើលខ្លាំងពេកចំនួនប្រាទឹកដល់ទៅជិតឆ្លៃថាមនៅអឺបមហានាកអ្នកមកប្រឋានណាចេញមិនមត់ជុលសាលមកដល់នឹងនាកឆ្លៃថាបង្ហែនាងសដាជាស្ត្រីជូននាងទៅនៅមត់ជុលសៃបានសមុទ្រហ៊ុនម៉ាណលឺចឹងក៏លានាកហោះរត់មកដល់មត់សមុទ្រកាណាប្រទេសប្រាសាទថ្មឡើងថ្វាយបង្គំនាងសដាថាថ្វាយប្រាប់បង្គំម្ចាស់ស្ត្រី ទូប្រមង្គមថ្វាយបង្គំកាទូលនាងសដារ៉ោបងហនុមានបងមិនគួរឡើយទៅប្រឆោតខ្ញុំថាស្វាមីលោកសកុតឲ្យពធូលនេះបើកខ្ញុំមកនៅបាទបដាលហ៊ុនម៉ាណឆ្លើយថាថ្វាយបង្គំម្ចាស់ស្ត្រីតម្រេះនេះមិនមែនដឹងដោយសារទូប្រមង្គមទេក្រាទូលម្ចាស់ស្ត្រាគឺឲ្យទូប្រមង្គមរៀបតំណាយយ៉ាងដូចឆ្នាំដំណងហើយក្រាទូល នាងឆ្លើយថាបើចង់មកឯងជូនខ្ញុំទៅលោកតាឯសីកុំឲ្យបរិជ្ជបុត្រឆ្លៃខ្ញុំមើលផ្លូវល្អហើយលោកហ៊ុនម៉ាណក៏បកគ្រឿងអាសនាកាឡាកំរិលជ័យមកក្រាលបាតដៃឲ្យស្ត្រីឡើងគង់ស្ទួយនាងហោះបឹងតម្រង់មកចេញទៅសំណៅព្រៃអាស្រមឯសីមនីក្នុងហែមប្រាប់បពៀនដល់ទៅយកនាងតំកល់នៅអាស្រមតាឯសី ហុនម៉ាណលៀកស្ត្រីហោះមកទូលព្រាមថាក្រាទូលបកូនណាឆ្លៃវសេះម្ចាស់ស្ត្រីយាងនៅលោកតាឯសីនឹងព្រៃហែមមកពៀនហើយបារៀមឆ្លៃថាបើចឹងលើកតបចេញឲ្យចាប់បញ្ញាប់ការតណ្ដឹងយកពីលោកតានឹងមកវិញលោកបានតើព្រាមលើកតបចេញភ្លាមមកប៉ណៃមកដល់ស្រមតាឯសី បារៀមចូលថ្វាយបង្គំថាលោកតាខ្ញុំបកូនណាថ្វាយព្រះបង្គំសុំតណ្ដឹងយកអភិរិយាទៅកាន់ភិរិយារាជបរិយឯសីមានបពុតិការអាសដាចៅតាឥឡូវបារៀមមកសុំយកនាងទៅរាជសមាតែនាងទទួលយកទៅវាសនាតទៅមុខទៀតទេនាងសដាឆ្លើយទេខ្ញុំកណាមិនល្មមព្រមយកទេលោកតា លោកតារែងតែព្រះរាមស្វាមីលោកបូជារូបចាស់នឹងជប់រូបថ្មីបើខ្ញុំកណាទទួលយកធ្វើប្តីតរៀងនោះទៀតឯសីតណោះព្រះរាមចៅតាលមមហ៊ានចូលព្រះគីលំលាយរូបចាស់ចេញទេតានឹងជប់រូបថ្មីមួយអោយទៀតព្រះរាមថាលោកតាខ្ញុំបកូនណាមិនហ៊ានចូលទេនាងសដាលាន់ប្រាំមន្ទូលកាលស្វាមីប្តីជាម្ចាស់ចម្បាំងយកទូលខ្ញុំ ទូបង្គំពីនគរលង្កានោះឲ្យទូប្រមង្គមមកខ្ញុំចូលសាក់ព្រះអគីព្រះអង្គតតបនិតហើយពិសោតនៃលូចិត្តទូបង្គមមកខ្ញុំមិនត្រង់នឹងបច្ច័យស្នាឥឡូវបើមិនចង់បានទូបង្គមឲ្យប្អូនទៀតសូមបកូរណាបូជាអាត្មានឹងរូបចាស់ចោលចេញនេះឯសីឆ្លើយទៅណោះល្មមបូជារូបចាស់ចោលចេញទៅព្រះរាមព្រះរាមមកទេខ្ញុំកណាមមានបូជាទេតែឯសីដឹងតែព្រះរាមមិនហ៊ានលូចូលអគី យកលោកយកបនិតអគីមកពាក់ផ្លាប់ងាកមើលបាត់ឆេះព្រះរាមខ្ទេចសល់ធាតមិនតិចយកមកជប់ភ្លាមកើតឯតួអង្គព្រះរាមថ្មីតដែលឯសីឡានពតការមិនសដាចៅតាល្មមទទួលយកទៅវាសនាគូព្រេងព្រះដិតទៅទៀតឯនាងសដារកខ្ញុំកណាមិនព្រមយកទេពីព្រោះលោកតាមិនលៀងទឹកសល់ធាតនឹងជប់ទាំងផេះនៅតែប្រតិព្រះអង្គនោះមិនថ្លាល្អ ឯសីត្រមមានទេមើលក្រោយទៀតបូជាព្រះរាមខ្ទេចម្ដងទៀតទៅយកមកលៀងទឹកថ្លានៅធៀតនោះលៀងទឹកកាណាបាយសីឡាជុកកាត់ឡើងវិញតដែលសួរថានាងសដានាងលំមព្រមយកធ្វើជាគូវាសនារបស់នាងនេះនាងសដាឆ្លើយថាខ្ញុំកាណាមិនព្រមយកទេលោកតាលៀងទឹកសាបច្ចឹងលោះលៀងទឹកផ្អែមមករកពីណាបកដល់ខ្ចោលណារបស់មន្ត្រីលៀងធៀតព្រះអង្គទៅបានខ្ញុំកាណាព្រម ឯសីលុមឺអគីមកទៀតខ្វាច់ឆេះម្ដងទៀតខ្ទេចគម្រប់3ដងសល់ទៀតនោះឯសីយកផ្គងមកលៀងទឹកដងកាប់ផ្លែដូងបួនជុកធ្វើរូបខ្លួនសំដេចបច្ចេសនាជុករូបពពៃស្រស់អស់កលាបានទៅព្រះរាមចេស្នារស់ឡើងវិញតដែលព្រះរាមលន់មន្ទូលអាស្ដាប្អូនស្រីបងទៅពិសោតឲ្យថ្លៃចូលព្រះអគីម្ដងដល់នាង
ម៉មូលនឹងបងឲ្យបងមួយជារូបបីលើកបាននាងលមមព្រមស្នេហាលួយស្អីអបិស័យឲ្យនាងស្ដានឹងសម្ដេចព្រះករុណាអង្គព្រាមទៅរួចឲ្យលាតាយស្អីមកកាន់បុរីសមភូមិជ័យវិញ